ជំរាបសួរនាងខ្ញុំឈ្មោះលេងណាលីនជាគ្រូឆថ្នាក់ទី5កនៃសាលាបឋមសិក្សាហ៊ុនសែនទួលសភាខួនដែលស្ថិតនៅក្នុងភូមិព្រៃទាសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចាសួស្តីកូនៗទាំងអស់គ្នាថ្ងៃនេះវិលមកជួបអ្នកគ្រូម្ដងទៀតហើយនៅមេរៀនវិទ្យាសាស្ត្រដដែលចាអញ្ចឹងថ្ងៃនេះយើងតមេរៀនថ្ងៃមុនបន្តិចចូលចំណុចបន្តទៀតណាកូនណាចាឥឡូវកូនមើលមេរៀនវិទ្យាសាស្ត្រអានចំណងជើងជាមួយអ្នកគ្រូទាំងអស់គ្នាវិទ្យាសាស្ត្រជំពូកទី5លំហមេរៀនទី1ព្រះអាទិត្យចំណុចទី2ភាពខុសគ្នារវាងភពនិងតារាចាអញ្ចឹងថ្ងៃមុនក៏អ្នកគ្រូបានដាក់កិច្ចការផ្ទះទៅដែរតកតនឹងភពនិងតារាហ្នឹងអញ្ចឹងដើម្បីឲ្យដឹងច្បាស់បកស្រាយនៅកិច្ចការផ្ទះយើងក៏ដូចយើងបានសិក្សាមេរៀនថ្មីយើងនឹងសិក្សាអំពីចំណុចទី2នេះទាំងអស់គ្នាចាអញ្ចឹងមុននឹងចូលមេរៀនអ្នកគ្រូចង់ឲ្យបងប្អូនឯងមើលរូបភាពដែលអ្នកគ្រូមាននេះបន្តិចណាកូនណាចាឥឡូវកូនសង្កេតរូបភាពអ្នកគ្រូទាំងអស់គ្នាណាកូនណាចានេះគឺយើងឲ្យហៅថាព្រះអាទិត្យនេះកូនណាអាក្រហមនេះអ្នកគ្រូឲ្យថាព្រះអាទិត្យអាមូលទូនេះយើងឲ្យឈ្មោះហៅថាភពចាប៉ុន្តែអ្នកគ្រូបានដាក់ឈ្មោះពីភពដាក់ពាក្យថាភពទេប៉ុន្តែអ្នកគ្រូដាក់ថាឈ្មោះវាយកហ្មងណាកូនណាអញ្ចឹងអាភពដែលនៅចិត្តព្រះអាទិត្យជាងគេកូនឯងមើលនេះភពពុទ្ធបន្ទាប់មកភពនៅបន្ទាប់មកគឺភពសុក្របន្តមកទៀតគឺភពផែនដីនេះមានពណ៌បៃតងហ្នឹងណាណាចាបន្តមកទៀតបន្ទាប់ពីភពផែនដីយើងឃើញថាភពអង្គាបន្តមកទៀតគឺភពប្រហ័សភពសៅរ៍ភពនេបតូនហើយនឹងសំទោសភពបន្តមកនេះហ្នឹងក៏ណាគឺភពអុយរ៉ានូសនិងភពចុងក្រោយគេគឺភពនេបតូនចាទាំងអស់នេះវានៅក្នុងជាព្រះអាទិត្យនៅចិត្តព្រះអាទិត្យហើយយើងមើលគីឡូនេះអានេះមិនមែនអ្នកគ្រូគូនេះគឺខ្សែនៃដាវអញ្ចឹងភពនីមួយវាដើរជុំវិញព្រះអាទិត្យនេះផ្លូវដែលវាដើរអ្នកគ្រូគូរៀងដឹកបន្តិចណាអ្នកគ្រូគូដឹកខ្លះខ្លាំងទេដោយសារកុំឲ្យយើងច្រឡំអញ្ចឹងអានេះគឺជាផ្លូវដែលភពនីមួយដើរឧទាហរណ៍ជាក់ស្ដែងដូចជាភពផែនដីយើងនេះយើងថាមិនមានថ្ងៃមានយប់យើងធ្លាប់ពីនឹងមេរៀនអធិប្បាយដូចថ្ងៃទៅណាអញ្ចឹងភពផែនដីនេះវាវិលចេះវិលអញ្ចឹងណាវិលអញ្ចឹងណាវិលជុំវិញខ្លួនឯងបានមួយថ្ងៃរហូតដល់វិលជុំវិញព្រះអាទិត្យបានមួយឆ្នាំអានឹងយើងរៀនហើយនៅថ្នាក់ទី3របស់យើងចាអញ្ចឹងភពទាំងអស់នេះសុទ្ធតែនៅជាប់ជុំវិញនឹងព្រះអាទិត្យគេឲ្យឈ្មោះហៅថាវារណបព្រះអាទិត្យហើយវាដើរមិនមែនចេះតែដើរចឹងណាគ្រូតិចវាដើរប៉ះគ្នាដើរច្រឡំគ្នាចាអត់ទេវាមានគន្លងវាប្រឡោះតែវាដើរហ្នឹងគេឲ្យឈ្មោះហៅថាគន្លងមានន័យថាផ្លូវណាកូនណាផ្លូវឬក៏វិថីដែលវាដើរចាវាដើរទៅអញ្ចឹងអាទាំងអស់នេះគេឲ្យឈ្មោះហៅថាភពដែលនៅជាប់នឹងឬក៏រណបព្រះអាទិត្យអញ្ចឹងឥឡូវយើងសួរថាឥឡូវយើងមើលភពផែនដីរបស់យើងនេះតើភពផែនដីមានពន្លឺទេបងចាអត់ទេជិះភពពុតភពអីនេះមានពន្លឺអត់ចាអត់ដូចគ្នាប៉ុន្តែវាបានពន្លឺមកពីណាចាវាបានពន្លឺនេះព្រះអាទិត្យឃើញទេអ្នកគ្រូដាក់ត្រេភ្លឺហ្នឹងមានថាវាជះពន្លឺមកដល់ភពផែនដីយើងចាអញ្ចឹងថ្ងៃនេះយើងរៀនអំពីភាពខុសគ្នារវាងភពហើយនិងតារាឥឡូវខ្លួនឯងសាកលបងគិតប៉ាន់ស្មានសិនណាតើមួយណាជាតារាមួយណាជាភពចាឥឡូវអ្នកគ្រូមានសំណួរឲ្យកូនមួយដើម្បីកូនឆ្លើយកសាងជាមេរៀនសង្ខេបកូនប្រឡែងមើលសំណួរអ្នកគ្រូវិញអ្នកគ្រូមានសំណួរ3ណាកូនណាចឹងអានសំណួរមួយអ្នកគ្រូទាំងអស់គ្នាសំណួរតើភពមានរាងដូចម្ដេច2តើតារាបញ្ចេញពន្លឺដូចម្ដេច3តើភពនិងតារាខុសគ្នាដូចម្ដេចខ្លះចាឥឡូវអ្នកគ្រូទុកឲ្យកូនគិតទាំងអស់គ្នារយៈពេល1នាទីណាគិតសិនមកកូនណាឥឡូវឆ្លើយហើយណាកូនចាសំណួរទី1តើភពមានរាងដូចម្ដេចចាល្អណាស់ភពមានរាងមូលដូចបានទី2តើតារាបញ្ចេញពន្លឺដូចម្ដេចចាអញ្ចឹងតារាបញ្ចេញពន្លឺភ្លឺណាតារាបញ្ចេញពន្លឺភ្លឺហើយដល់ឲ្យភពតោះនេះអញ្ចឹងតារានេះជាអ្នកបញ្ចេញពន្លឺទៅឲ្យភពសំណួរទី3តើភពនិងតារាខុសគ្នាដូចម្ដេចចាអញ្ចឹងភពនិងតារាខុសគ្នាដូចម្ដេចកូនចាភពគឺអត់មានពន្លឺទេ
ចំណាយឯតារាវិញមានពន្លឺដល់ខ្លួនឯងបើយើងនិយាយអត់ខ្លីយើងនិយាយថាភពច័ន្ទទទួលពន្លឺនិងកម្ដៅពីគេចំណែកឯតារាគឺជាអ្នកបញ្ចេញពន្លឺនិងកម្ដៅទៅឲ្យភពចាចម្លើយកូនត្រឹមត្រូវទាំងអស់គ្នាអញ្ចឹងអ្នកគ្រូមានមេរៀនសង្ខេបឲ្យកូនទាំងអស់គ្នាណាកូនណាហើយក៏មើលស្តេចការផ្ទះដែលគ្រូឲ្យកូនធ្វើទាំងអស់គ្នាណាគ្រូមានកិច្ចការផ្ទះ2ឲ្យកូនទាំងអស់គ្នាយកទៅធ្វើនៅផ្ទះចាទី1តើភពនិងតារាខុសគ្នាដូចដាច់ទី2តើភពទាំងអស់មានរាងដូចម្ដេចហើយមានចលនាដូចម្ដេចចាអញ្ចឹងសំណួរអ្នកគ្រូដាក់2សំណួរមិញនេះគឺនៅក្នុងមេរៀនយើងឯសំណួរទី2នេះគឺជាការងារស្រាវជ្រាវកូនឯងយកទៅមើលខ្លួនឯងនៅមេរៀនបន្តទៀតចាអញ្ចឹងកូនលើកសភៅឡើងគាត់មេរៀនសង្ខេបហើយនឹងកិច្ចការផ្ទះហើយកុំភ្លេចទៅដល់ផ្ទះវិញអត់សំទុកនៅផ្ទះត្រូវតែមើលមេរៀនហើយធ្វើកិច្ចការផ្ទះឲ្យអ្នកគ្រូពេលដែលកូនធ្វើរួចថតផ្ញើអ្នកគ្រូក្នុង account អ្នកគ្រូផ្ទាល់អត់ឲ្យផ្ញើទៅក្នុងក្រុមទេណាកូនណាផ្ញើឲ្យអ្នកគ្រូផ្ទាល់ចាអញ្ចឹងថ្ងៃនេះត្រូវបានបញ្ចប់ហើយអ្នកគ្រូក៏សូមអរគុណកូនទាំងអស់គ្នាដែលព្យាយាមមើលคลิปវីដេអូរបស់អ្នកគ្រូទាំងអស់គ្នាចាជម្រាបលាមានសុខភាពល្អទាំងអស់គ្នាកូន